ដំណោះស្រាយនយោបាយត្រូវតែជាដំណោះស្រាយនយោបាយបែបកម្ពុជានេះគឺជាជំហររបស់សហរដ្ឋអាមេរិកចំពោះភាពជាប់គាំងនយោបាយនៅប្រទេសកម្ពុជា លោក Scott Marcel ឧបការីរងជាន់ខ្ពស់នៃរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការតំបន់អាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅល្ងាចថ្ងៃច័ន្ទនេះថាសហរដ្ឋអាមេរិក យើងគាំទ្រនិងជំរុញការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដំណោះស្រាយនយោបាយត្រូវតែដោះស្រាយបែបកម្ពុជាយើងមិនមែននៅទីនេះដើម្បីព្យាយាមដាក់សម្ពាធឲ្យមានដោះស្រាយបែបណានោះទេប៉ុន្តែយើងគាំទ្រពេញទំហឹងរាល់ការប្រឹងប្រែងដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការបញ្ជាក់ជំហរបែបនេះ បន្ទាប់ពីលោកស្កតម៉ាស៊ីលបានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល2ថ្ងៃនៅកម្ពុជានៅក្នុងដំណើរទស្សនកិច្ចនេះលោកម៉ាក់ស៊ីលបានជួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជាមកពីគណៈបកប្រជាជនកម្ពុជាជួបជាមួយគណៈបកជំទាស់មន្ត្រីសង្គមស៊ីវិលនិងតំណាងក្រុមហ៊ុនមួយចំនួនដោយផ្ដោតលើកិច្ចពិភាក្សាពីស្ថានភាពនយោបាយនៅកម្ពុជាលោកឧបការីរងជាន់ខ្ពស់នៃក្រសួងការបរទេសសហរដ្ឋអាមេរិកបញ្ជាក់ថា អ្នកនយោបាយទាំងខាងគណៈបកប្រជាជនកម្ពុជាទាំងខាងគណៈបកសង្គ្រោះជាតិមិនបានស្នើឲ្យលោកផ្ដល់យោបល់លើដំណោះស្រាយនយោបាយនោះទេគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមិនទាន់បានរករូបមន្តរួមគ្នាឃើញក្រោយពីការចរចាគ្នាចំនួន2ថ្ងៃកាលពីពាក់កណ្ដាលខែកញ្ញា លោក Scott Marcel បានស្វាគមន៍ការចាប់ផ្ដើមការចរចាគ្នាឡើងវិញនៅថ្ងៃស្អែកនេះ នៃគណៈបកទាំងពីរហើយលោកក៏ស្វាគមន៍ការធ្វើមហាបាតកម្មរបស់គណៈបកជំទាស់កាលពីពេលកន្លងទៅនេះប្រកបទៅដោយសន្តិភាពនិងគ្មានអំពើហិង្សាយ៉ាងណាក៏ដោយលោកម៉ាស៊ីលមិនអធិប្បាយទៅលើសំណួរស្ដីពីឥទ្ធិពលនៃប្រទេសចិនមកលើកម្ពុជានោះទេលោកអ៊ុចបូរិតរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាបានស្រង់សម្ដីលោកឧបការីរងក្រសួងការបរទេសអាមេរិក ក្រោយពីជំនួបទ្វេភាគីនៅរុស្ស៊ីនេះហើយលោកបច្ចុប្បន្នថាបទមានរបស់លោកក្នុងការចរចាជាមួយក៏ជួបជាមួយនឹងគណៈបកប្រឆាំងក៏ដោយគឺមិនមែនបាននេថាលោកគ្រប់គ្រងគណៈបកប្រឆាំងទេសំខាន់ផុតជានយោបាយរបស់សហរដ្ឋគឺការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យមន្ត្រីណែនាំពាក្យគណៈបកសង្គ្រោះជាតិមិនអាចតាក់ទងបានទេនៅល្ងាចនេះដំណើរទស្សនកិច្ចរបស់លោក Scott Marcel នៅប្រទេសកម្ពុជាគឺជាផ្នែកមួយនៃដំណើរទស្សនកិច្ចជាកញ្ចប់ មកកាន់ប្រទេសអាស៊ីអាគ្នេយ៍ហើយលោកបានធ្វើទស្សនកិច្ចនៅប្រទេសភូមានិងប្រទេសថៃមុននឹងមកដល់ប្រទេសកម្ពុជាហើយលោកម៉ាស៊ីលត្រូវបន្តដំណើរទៅកាន់ប្រទេសវៀតណាមនិងប្រទេសហ្វីលីពីនទៀតពីរាជធានីភ្នំពេញខ្ញុំគុងសុថានរិទ្ធ VOA